ចង់និយាយថាបងប្អូនអពុកមីងទាំងអស់គ្នាមកនេះកំពុងធ្វើអីតាបាយនៅហើយក៏សម្រាប់ការងារនៅបើមិនទាន់សម្រាប់ការងារដែរមកមើលទស្សនវិជ្ជាទេសភាពនៅកន្លែងនេះស្អាតមែនតើកន្លែងនេះគឺនៅខាងអឺពលឺកលបុត្រនៅសាលានៅខេត្តកំពង់ស្ពឺសាលាពលឺកលបុត្រនេះជាប់នេះសាលាពលឺកលបុត្រហើយស្រះទឹកនេះខ្ញុំមិនដឹងថាស្រះទឹកនេះឈ្មោះអីទេប៉ុន្តែតោះមកមើលទាំងអស់គ្នានេះមើលស្អាតមែនតើវូដល់ញ៉ែថ្មនេះបងប្អូនឃើញថ្ងៃរៀបលិចទឹកមើលទៅលហាចចាំងព្រិចព្រិចមកធ្វើឲ្យអារម្មណ៍របស់យើងស្រស់ស្រាយមែនតើបងប្អូនទាំងអស់គ្នាវូ And I say yes, you look wonderful tonight. We go to a party, មែនមែន everyone turns to see this beautiful lady ម៉ាច់ that's walking around with me. ខ្ញុំចិត្តទៅករីហើយបងប្អូន ក្រៃមុនជ្រុងប៉ុន្តែវាធ្វើពុកម៉ែបងប្អូនអ៊ំពុកមីងមួយយ៉ាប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 ៉ាហើយសម្បត្តិផាត់យូរតបពីដើរប៉ាចុះខេត្តមួយរយៈនេះឈឺដែរហ្នឹងឥឡូវទិញឆ្នាំលេបផងផងឥឡូវតន់បាត់ដល់សាយគ្រូបួលនេះហើយគាត់ថាថ្ងៃនេះនាំកូនកន្លោះកូនកន្លោះមើលជាប់មុខអូដល់ហើយជៀបសួរពុកម៉ែបងប្អូនអ៊ំពូមីងមួយមើលលឿនជៀបសួរពុកម៉ែបងប្អូនអ៊ំពូមីងមួយលឿនអត់ចេះមាត់ចេះកទេហ្នឹងហើយថ្ងៃនេះមកនេះទឹកនេះត្រាប់ពេលភ្លៀងមួយរយៈហ្នឹងគឺហូរពីកន្លែងផ្សេងផ្សេងមកចូលកន្លែងហ្នឹងដែរពេលអញ្ចឹងទៅវាធ្វើឲ្យទឹកឡើងព្រៀបកាលខ្ញុំមកថ្ងៃមុនអត់ទៅព្រៀបទេហើយចិត្តកន្លែងខ្ញុំសម្រាប់កន្លែងការងារខ្ញុំធ្វើការដែរខ្ញុំលេចិត្តមកបោកទៅហើយនេះជិះមកនេះចិត្តដែរទេហើយមើលឥឡូវបងបញ្ចុកបងកូនមិនខ្លួនឯងអស់មួយថងហើយមើលនេះមើលមើលលឺលឺតលេងហ្នឹងនឹងមើលនឹងមើលអត់មើលនេះមើល នោះមើលថ្ងៃរះឡើងក្រហមងែ ណែមើលថ្ងៃបាទមើលមើលថ្ងៃស្អាតទេនេះអូទឹកឡើងខ្លាឆ្វង់លហាចបាទញ៉ាំមួយលាពុកម៉ែបងប្អូនអ៊ំពូមីងមួយមកមើលមើលជម្រាបលាពុកម៉ែបងប្អូនអ៊ំពូមីងមួយអើលឿនបាទអរគុណច្រើនបងប្អូនអ៊ំពូមីងទាំងអស់គ្នា។